ហើយហើយខ្ញុំវិញយកឲ្យដើមមកខ្ញុំថតហើយជាងដអត់ដាក់ទៅញ៉ាំអ្នកវងវែងជាមួយប្រលចុកមកណាទៀតហើយណាគេឲ្យធ្វើទៅឈូងមកខុសផ្លូវធ្វើការមើលនឺធ្វើការដូចអត់ចង់បាយអត់ចង់ចង់ទាំងចង់ប្រការងារវិញមិនអីមិនធ្លាក់ពលិដូចធ្លាក់ដៃមកទៅជោគពីលើចុះក្រុមជោគពីក្រុមឡើងលើនោះណាស៊ីមកហងកូនចៅវិញនេះជោគអានេះមកចេះជោគអចេះមកនេះអត់ទេនោះហាកន្លែងនោះអត់មានធ្វើឲ្យសាទីអត់ទេអីកាងគេបោខ្ជិលខ្ជិលគេហៅដើមអាស្រ័យតកមកទៅយកពីអីដល I love youYeah.